ជំរាបសួរលោកស្រីទូរទស្សនិកជនជាទីគោរពនៅក្នុងសប្តាហ៍នេះអ្នករៀបចំកម្មវិធីបានរៀបចំនៅប្រតិបត្តិមានដូចតទៅចំណាប់អារម្មណ៍កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ចាប់អារម្មណ៍លើរបាដាក់ទទឹងផ្លូវសេចក្តីរាយការណ៍របស់លោកស្រីហ៊ីអេឡែននិយាយពីផលប៉ះពាល់ទឹកជំនន់លើវិស័យអប់រំនៅកម្ពុជាព្រមទាំងសម្រងមតិមហាជនជុំវិញប្រធានបទធំរបស់កម្មវិធីដែលពរនីស្តីពីការអភិវឌ្ឍនៅជ្រោយចង្វាអមដោយកិច្ចពិភាក្សារបស់លោកស្រីនៅធុនៅក្នុងស្រីយុជាមួយវិក្កាមមានបបពិសោធន៍វគ្គនយោបាយសង្គមស្តីពីកិច្ចពិគ្រោះយោបល់ស្តីពីប្រព័ន្ធផ្សព្វផ្សាយសហគមន៍និងវិទ្យុផ្សាយជាភាសាជនជាតិដើមភាគតិចរាយការណ៍ដោយលោកអ៊ុយប៊ុនមីតែជាដំបូងសូមអញ្ជើញតាមទស្សនាចំណាប់អារម្មណ៍កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដូចជាសូមអញ្ជើញតាមទស្សនាដូចតទៅអមមីនេះលោកអ្នកបានតាមទស្សនាដោយមកហើយពីចំណាប់អារម្មណ៍នៅក្នុងកម្មវិធីជាបន្តសូមជួបជាមួយនឹងអ្នករាយការណ៍កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដូចជាសូមអញ្ជើញតាមទស្សនាដូចតទៅទឹកជំនន់កាលពីខែកញ្ញានិងខែតុលាបានបង្កនៅការខូចខាតយ៉ាងធ្ងន់ធ្ងរដល់វិស័យជាច្រើននៅក្នុងប្រទេសកម្ពុជានៅក្នុងនោះវិស័យអប់រំដែលជាវិស័យសំខាន់មួយក៏បានទទួលរងនឹងការប៉ះពាល់យ៉ាងច្រើនផងដែរដូច្នេះសូមអញ្ជើញទស្សនិកជនតាមដានទស្សនានៅការប៉ះពាល់លើវិស័យអប់រំក្រោយពេលទឹកជំនន់ដូចតទៅទឹកជំនន់ឆ្នាំ2011បានបង្កនៅការលិចលង់យ៉ាងធ្ងន់ធ្ងរលើខេត្តចំនួន19របស់ព្រះរាជាណាចក្រកម្ពុជាខេត្តកំពង់ធំជាខេត្តមួយរងនឹងការលិចលង់ច្រើនជាងគេវិស័យជាច្រើនបានរងនឹងការខូចខាតមានហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ប្រព័ន្ធធារាសាស្ត្រដំណាំកសិកម្មជាពិសេសទឹកជំនន់បានបំផ្លាញអគារសិក្សាសាលារៀនដែលជាកន្លែងបណ្ដុះបណ្ដាលធនធានមនុស្សដ៏សំខាន់ប្អូនស្រីទុំច័ន្ទជាសិស្សរៀននៅអនុវិទ្យាល័យហ៊ុនសែនបាឡាំងរួមជាមួយមិត្តភ័ក្តិដែលរស់នៅក្នុងភូមិរលួសស្រុកស្ទឹងសែនខេត្តកំពង់ធំបានរៀបរាប់ឲ្យដឹងថាពួកគេជួបការលំបាកជាខ្លាំងក្នុងការធ្វើដំណើរមកសាលារៀនពីផ្ទះរបស់ពួកគេចម្ងាយប្រមាណ6គីឡូម៉ែត្រពីសាលារៀនពេលដែលទឹកជំនន់ប្អូនជួបការលំបាកដើរកាត់ទឹកហើយដើរកង់ហើយពេលនេះទៅជួនកាលជិះអាកោយន្តដាក់បាយទៅហូបនៅសាលាតទៅពេលល្ងាចបានមកផ្ទះវិញផ្លូវជួបការលំបាកជួនកាលមានផកមានកលុកជ្រៅយ៉ាងអូនមានការបារម្ភខ្លាចទៅអត់ទាន់ម៉ោងរៀនខ្លាចគ្រូថាឲ្យបងអូនតែជួបការលំបាកពេលជិះកង់ទៅបណ្ដាលរហូតពីភូមិបងអូនមកដល់ហួរជ័យខ្ចីទៅដល់កន្លែងក្បាលខ្នល់ជួនកាលទៅបានជិះអកយន្តឲ្យលុយគេមកបាក់1000តែគេជូនទៅដល់សាលារៀនហើយពេលល្ងាចមកដល់ផ្ទះដាក់បាយទៅហូបនឹងបានលោកគ្រូអនុញ្ញាតឲ្យបន្ទុកមួយដល់ប្អូនសម្រាប់ហូបបាយនៅកន្លែងហ្នឹងក្នុងចំណោមសាលារៀនទាំង554របស់ខេត្តកំពង់ធំសាលាចំនួន210គឺស្មើនឹងជិត 40% នៃសាលារៀនទាំងអស់ត្រូវបានលិចលង់បើប្រៀបធៀបទៅគ្រោះមហន្តរាយទឹកជំនន់នាឆ្នាំនេះបានបណ្ដាលឲ្យប៉ះពាល់សាលារៀនជាច្រើនរបស់ខេត្តកំពង់ធំជាងកាលពីគ្រោះមហន្តរាយដោយសារខ្យល់ព្យុះកិច្ចសនាកាលពីឆ្នាំ2009ដែលកាលនោះសាលារៀនចំនួនជាង130ប៉ុណ្ណោះបានរងនឹងការប៉ះពាល់វិវេទនីតាំងពីដំណាំដាំដុះក៏លិចលង់ហើយកូនទៅរៀនក៏អត់ហ៊ានទៅខ្លាចលង់ងាប់ពិបាកខ្លាំងណាស់នឹងទឹកជំនន់ខ្លាំងនេះរែងទី1ទឹកលិចស្រូវអស់ទី2កូនរកផ្លូវទៅសាលាបានបើឡើងតាមខ្នោះជាតិខ្លាចឡានផ្លូវលំលិចទឹកអស់លេងឈិលទឹកជំនន់ឆ្នាំនេះបានប៉ះពាល់ដល់សាលារបស់យើងខ្ញុំបាទដូចជាធ្វើឲ្យដីបាទហូរដាច់បាទទឹកជំនន់នោះបានហូរដាច់ដីបាទជាច្រើនការធ្វើដំណើរទាំងគ្រូទាំងសិស្សមកសាលានឹងមានការពិបាកខ្លាំងបាទព្រោះផ្លូវដាច់ច្រើនពេកធ្វើឲ្យការសិក្សារបស់សិស្សមានការរៀនយឺតដោយសារសាលាទើបតែចូលទើបបានចាប់ពីថ្ងៃទី14មកបាទផលបាក់សិស្សហ្នឹងគឺទី1គឺវាពិបាកក្នុងការមកធ្វើដំណើរមកសាលាបាទហើយមួយទៀតនោះបាទដោយសារនៅផ្ទះវាទឹកលិចច្រើនពេកអញ្ចឹងតម្រូវការរបស់ម៉ែឪវាគឺបានយកសិស្សហ្នឹងទៅជួយធ្វើការងារនៅផ្ទះ
អញ្ចឹងធ្វើការមករៀនរបស់សិស្សហ្នឹងអត់ដិតដល់ទេការមកមួយថ្ងៃពីរថ្ងៃឈប់មួយថ្ងៃទៅវិញទៅអត់មកទៀត យោងតាមប្រសាសន៍របស់លោកកុំវិសិទ្ធប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តកំពង់ធំបានឲ្យដឹងថាគ្រោះមហន្តរាយបានផ្អាកការសិក្សារបស់សិស្សានុសិស្សជិត2ខែដោយបានអូសបន្លាយដល់ពាក់កណ្ដាលខែវិច្ឆិកាដែលជាធម្មតាបវេសនការសាលាជំនះទូទៅបានចាប់ផ្ដើមនៅថ្ងៃទី1ខែតុលាមកដល់ថ្ងៃទី7ខែតុលាសាលាដំណើរការបានក្នុងចំណោម210កន្លែងហ្នឹងដំណើរការបានតែ109កន្លែងទេហើយចូលមកដល់ថ្ងៃ12ខែតុលាវិញគឺសាលាចូលរៀនទាំងប្រមាណត្រូវថយទៅវិញដោយសារទឹកចំនួនថែមទៀតហើយមកដល់ថ្ងៃទី7ខែវិច្ឆិកាគឺឡើងដល់168សាលាបានចូលរៀនហើយសូមបញ្ជាក់ដែរថាសាលាដែលបានចូលរៀនទាំងនោះគឺកន្លែងខ្លះគឺយើងជំរុញឲ្យចូលរៀនដោយមិនរងចាំទឹកស្រកប៉ុន្តែដោយសារសិស្សធំអញ្ចឹងយើងអាចថាជារៀបចំជាពៀនឬមួយក៏រៀបចំជាទូកដើម្បីចម្លងសិស្សចម្លងគ្រូទៅដាក់តាមថ្នាក់រៀន ដើម្បីដោះស្រាយបញ្ហាប្រឈមនៃគ្រោះមហន្តរាយដោយសារទឹកជំនន់កន្លងមកនេះមន្ត្រីអប់រំយុវជននិងកីឡាខេត្តកំពង់ធំគណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូរួមជាមួយនឹងមាតាបិតាសិស្សនិងសហគមន៍បានរៀបចំជាបណ្ដាដល់ការកែលម្អឡើងវិញនៅសោភ័ណភាពសាលារៀនជាច្រើនដែលរងនឹងការខូចខាតចំពោះសាលារៀនដែលទឹកបានស្រកផុតហើយបានទទួលនៅការរៀបចំបោសសម្អាតនិងរៀបចំដំណើរការបង្រៀនការអូសបន្លាយនៃទឹកជំនន់បានធ្វើឲ្យសាលារៀនប្រឈមទៅនឹងការបាត់បង់ម៉ោងសិក្សាក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីណែនាំឲ្យគណៈគ្រប់គ្រងសាលាគ្រប់សាលារៀនទាំងអស់អនុវត្តការវិភាគបង្រៀនតាមសាលារៀនរៀងខ្លួនបង្រៀនសងវិញដើម្បីឲ្យសិស្សានុសិស្សបានសិក្សាទាន់កម្មវិធីសិក្សាដែលបានកំណត់ដោយក្រសួងអប់រំដោយយើងបានជំរុញដោយការប្រជុំផ្សេងៗជើញនាយកសាលាមកប្រជុំជាទៀងទាត់រៀងរាល់ខែហើយលោកនាយកទាំងអស់នោះលោកបានបដិញ្ញាចិត្តថានឹងអនុវត្តឲ្យបានចប់កម្មវិធីគឺយើងបន្ថែមថ្ងៃពហុដែលមិនបានប្រើប្រាស់ធ្វើអ្វីគឺយើងយកមកឲ្យរៀនបាទហើយទៅទៅនៅនោះគឺយើងធ្វើវិមជ្ឈការកាលវិភាគហើយថែមពីនោះទៅទៀតគឺសាលាមួយចំនួនគឺគេបានជំរុញឲ្យមានការរៀនសូត្រព្រឹកផងល្ងាចផងក្នុងករណីដែលសាលាគេអាចដោះស្រាយបន្ទប់រៀនបានធ្វើយ៉ាងណាសាលាដែលកន្លងមកលិចទឹកគឺជំរុញយ៉ាងណាលើកផ្លូវចូលសាលាឬក៏លើកផ្លូវចូលថ្នាក់រៀនដើម្បីឲ្យយើងទោះជាសាលាលិចទឹកប៉ុណ្ណាក៏យើងនៅតែអាចដំណើរការបានព្រោះអីព្រោះថាពេលដែលសាលាលិចទឹកភាគច្រើនគឺមិនលិចដល់សាបទេលិចត្រឹមតែទីធ្លាលិចផ្លូវអញ្ចឹងទេយើងជំរុញការលើកផ្លូវដើម្បីឲ្យបានចូលរៀនហើយការលើកផ្លូវនេះគឺយើងសង្ឃឹមលើសហគមន៍យើងធ្វើមួយឆ្នាំបន្តិចជាសប្បុរសជនឬក៏ជាពិធីធ្វើបុណ្យផ្កាតកតងទៅនឹងការស្ដារឡើងវិញលើវិស័យនេះអង្គការ UNICEF ដែលជាអង្គការដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយលើកកម្ពស់វិស័យអប់រំនៅកម្ពុជាបានរៀបចំជំនួយរបស់ខ្លួនជួយគាំទ្រលើ14ខេត្តដែលសរុបមាន700សាលារៀនយើងបានសហការគ្នាក្នុងនោះបានសហការយ៉ាងជិតស្និទ្ធជាមួយក្រសួងអប់រំយុវជននិងកីឡាហើយអង្គការ NGO មួយចំនួនទៀតដើម្បីចុះទៅធ្វើការវិយតម្លៃផលប៉ះពាល់សាលារៀនដែលមានផលប៉ះពាល់ដោយទឹកចំនួននោះហើយបន្ទាប់មកអង្គការ UNICEF នៅកម្ពុជាយើងនេះបានដាក់ពាក្យស្នើសុំថវិកាទៅដល់អង្គការសហប្រជាជាតិហើយជាលទ្ធផលយើងទទួលបានទឹកប្រាក់ចំនួនប្រហែល$1 លានសហរដ្ឋអាមេរិកយោងតាមព័ត៌មាននៅក្នុង website Cambodia Express News ដែលបានផ្សាយកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2011អាយដាមអឹមសុធីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានឲ្យដឹងថាគិតរហូតមកដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2011មានសាលារៀនចំនួន80ខ្នងដែលមាន704បន្ទប់ត្រូវបានខូចខាតទាំងស្រុងដោយសារទឹកជំនន់កាលពីខែកញ្ញានិងខែតុលាឆ្នាំ2011ជាមួយគ្នានោះសាលារៀនចំនួន1369ត្រូវបានជន់លិច
ជាបន្តទៅទៀតនេះសូមអញ្ជើញទូទស្សនិកជនតាមដានទស្សនានៅសម្រងមតិរបស់មហាជនដែលតាក់ទងទៅនឹងប្រធានបទធំរបស់កម្មវិធីយើងដូចតទៅបងអូនមានបានដឹងអំពីគម្រោងអភិវឌ្ឍនៅក្រុងរណបនៅតំបន់ជួយចង្វារ បាទបងបាទគឺខ្ញុំបានដឹងបាទព័ត៌មានហ្នឹងបាទ អើយលើសូគេដំណឹងគេថាគេចង់អភិវឌ្ឍដែរប៉ុន្តែឥឡូវប្រជាជនពងតែភ័យព្រួយបារម្ភដែរប៉ុន្តែថាឥឡូវហ្នឹងគេថាឲ្យយើងបង់ពន្ធយើងមានសង្ឃឹមវិញមីងយល់ថាតើការអភិវឌ្ឍវានាំមកនៅផលប្រយោជន៍អីខ្លះទៅដល់ជាតិទៅដល់យើងទាំងអស់គ្នាមិនដឹងដែរទេនេះរាល់ថ្ងៃជាតែគិតថាខ្លាចគេយកទៅទេនឹងមួយទៅថាបើគេថាអភិវឌ្ឍយើងក៏សុខចិត្តចាញ់ណាគាត់ថាចង់ឲ្យគេទិញតម្លៃរៀងខ្ពស់នេះទៅយើងបានទៅរកកន្លែងនៅស្រួលព្រោះអីផ្ទះនេះគេតាំងពីតាទួតវាបានវាមានផលប្រយោជន៍នឹងវាមានគុណវិបត្តិនិងគុណសម្បត្តិណាបាទគុណសម្បត្តិគឺថាវារីកចម្រើននេះយើងមើលទៅឃើញតែល្អហើយឃើញតែស្អាតហើយប៉ុន្តែចំពោះគ្នាដែលទីទល់ក្រហ្នឹងណាគឺវាលំបាកលំបិនក្នុងការដើរស្វែងរកជំរកនៅដល់ពេលអភិវឌ្ឍអញ្ចឹងទៅពួកប្រជាជនទាំងអស់គ្នានឹងភ័យខ្លាចដូចថាដឹងគេដេញដល់ណាដល់ណីមិនដឹងទេតែគាត់ថាខ្លាចណាមួយខ្លាចអត់កន្លែងនៅនេះវាស្រួលជាប់ផ្សារបេះតែគួរបន្តិចបន្តួចលក់អញ្ចឹងទៅវាបានលុយហើយបើទៅនៅកន្លែងផ្សេងនឹងទៅនៅលក់បេះអីបានលក់អីអញ្ចឹងណាលោកអ្នកនាងទើបតែបានទស្សនានៅការចាប់អារម្មណ៍របស់ប្រជាពលរដ្ឋក៏ដូចជាការព្រួយបារម្ភនានាជុំវិញគម្រោងអភិវឌ្ឍនៅក្នុងតំបន់ជួរចង្វាររាជធានីភ្នំពេញព័ត៌មានលម្អិតសូមអញ្ជើញជួបអ្នកស្រីនងធុនិងវាគ្មិននៅឯស៊ីយ៉ូវិញម្ដងអរគុណលោកផាន់វុធីនៅក្នុងថ្ងៃនេះកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយស្ដីអំពីការអភិវឌ្ឍទីក្រុងរណបជ្រោយចង្វារដែលកម្មវិធីយើងបានអញ្ជើញលោកសៀភិរមលោកគឺជានាយកលេខាធិការដ្ឋាននៃក្រុមការងារពិសេសសិទ្ធិលំនៅឋានជំរាបសួរលោកចា៎នេះខ្ញុំសូមជម្រាបថាលោកសៀភិរមបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងនៅមហាវិទ្យាល័យជាតិគ្រប់គ្រងហើយលោកមានបទពិសោធន៍ផ្នែកការងារដីធ្លីនិងសិទ្ធិលំនៅឋានរយៈពេល3ឆ្នាំចា៎អំបញ្ញមិញលោកបានជ្រាបឲ្យអំពីការបញ្ចេញមតិយោបល់របស់សាធារណជនទាក់ទងទៅនឹងការអភិវឌ្ឍនេះខ្ញុំចាប់អារម្មណ៍ទៅលើសម្ដីប្រសាសន៍របស់លោកអ៊ំមួយរូបដែលមានប្រសាសន៍ថាការអភិវឌ្ឍប្រកាសជានាំមកនៅផលចំណេញហើយក៏ប៉ុន្តែប្រជាពលរដ្ឋក្រីក្រជួបប្រទះការលំបាកក្នុងការស្វែងរកជំរករស់នៅតែនេះបានន័យថាម៉េចលោកចា៎បាទជាការពិតហើយកន្លងមកយើងឃើញមានសហគមន៍ផ្សេងដែលរដ្ឋត្រូវការយកទីតាំងហ្នឹងដើម្បីធ្វើការអភិវឌ្ឍហើយពួកគាត់បានប្រឈមនឹងបញ្ហាជាច្រើននៅពេលដែលការផ្ដល់នៅសំណងមិនបានសមរម្យហើយការអភិវឌ្ឍហ្នឹងពុំមានលក្ខណៈមួយដែលផ្ដល់ពេលវេលាគ្រប់គ្រាន់ដើម្បីឲ្យពួកគាត់អាចនឹងរកជំរកថ្មីបានតាន់ពេលវេលាឬមួយក៏អាចសមស្របទៅនឹងស្ថានភាពរបស់ពួកគាត់អញ្ចឹងយើងឃើញថាពួកគាត់មានការប្រឈមជាច្រើននៅពេលដែលយកពួកគាត់ទៅកន្លែងផ្សេងហើយនៅកន្លែងហ្នឹងពុំមានសេវាកម្មសាធារណៈឬក៏ពុំមានការងារធ្វើឲ្យគាត់បាត់បង់ការងារកូនគាត់ត្រូវបាត់បង់សាលារៀនដោយសារតែឪពុកម្ដាយបាត់បង់ការងារបាត់ប្រាក់ចំណូលដូច្នេះហើយវាជាបន្ទុកមួយសម្រាប់ពួកគាត់ដែលក្រីក្រហ្នឹងគាត់ត្រូវជួបនៅបញ្ហានឹងធ្ងន់ធ្ងរលើសពីអ្វីដែលគាត់ធ្លាប់រស់នៅកន្លែងចាស់ហើយអញ្ចឹងហើយគាត់បានមានប្រសាសន៍នេះគឺជាការពិតណាស់ពីព្រោះដោយសារតែយើងឃើញហើយបទពិសោធន៍កន្លងមកគឺជាទុកលំបាកធ្ងន់ណាស់សម្រាប់អ្នកក្រីក្រដែលត្រូវរត់យកទីតាំងហ្នឹងដើម្បីធ្វើការអភិវឌ្ឍចាសសូមថ្លែងអំណរគុណហើយជាបន្តទៀតសូមអញ្ជើញលោកនិងទូទស្សនិកជនតាមដានទស្សនាបទយការបស់យើងដែលតាក់ទងទៅនឹងផលប៉ះពាល់ដោយសារតែការអភិវឌ្ឍទីក្រុងរណបជ្រោយចង្វារសូមអញ្ជើញទស្សនាថ្មីនេះរាជរដ្ឋាភិបាលកម្ពុជាបានប្រគល់ដីដែលមានទំហំ387ហិកតាស្ថិតនៅសង្កាត់ព្រែកលៀបសង្កាត់ព្រែកតាសេកនិងសង្កាត់ជ្រោយចង្វារនៃខណ្ឌឫស្សីកែវរាជធានីភ្នំពេញជួលទៅឲ្យក្រុមហ៊ុនវិនិយោគទុននិកជនកម្ពុជាហៅកាត់ថា OCIC ដើម្បីធ្វើការអភិវឌ្ឍជាទីក្រុងរណបរយៈពេល99ឆ្នាំការអភិវឌ្ឍនេះបានទទួលការសាទរពីសាធារណជនខ្លះតែក៏បានបង្កជាក្តីកង្វល់ដល់ប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងតំបន់នោះផងដែរព្រោះពួកគាត់មិនទាន់បានទទួលព័ត៌មានច្បាស់លាស់ទាក់ទងទៅនឹងសំណងនិងការរើលំនៅឋានរបស់ពួកគាត់នៅឡើយផ្ទះខ្ញុំក៏ប៉ះដែរ
ខ្ញុំយល់ឃើញថាបូក្រុងគេអនុវត្តទៅតាមគេក្មួយប៉ុន្តែតែខ្ញុំចង់ដឹងវិញថាបូអនុវត្តហ្នឹងគេឲ្យដីតាណាខ្ញុំនៅដែរឬមួយក៏អត់បានគេអភិវឌ្ឍហ្នឹងល្អតែគាត់ថានិតគ្នាអ្នកក្រីក្រផ្ទះទូចហ្នឹងឲ្យគ្នាទៅនៅណាឲ្យគ្នាសហុយស្ទួយស្ដាងគ្នាទៅនៅណាបើរត់ត្រូវការដោះស្រាយអញ្ចឹងខ្ញុំសុំលុយដើរចេញហ្មងបាទព្រោះឲ្យខ្ញុំឲ្យប៉ះពាល់ដល់ក្រុមហ៊ុនឬត្រូវគេធ្វើផ្លូវទៅអីឮថាមកគ្រួសារ 5000 នៅផ្ទះមួយខ្ញុំយកឃើញថាបើដេញក៏ដេញទៅប៉ុន្តែគ្រាន់ថាដូចថាដីខ្ញុំ6ម៉ែត្រអញ្ចឹងត្រូវបាន 6000 អញ្ចឹងដីគេទូចបានតាមទូចអញ្ចឹងហ្នឹងខ្ញុំមានសំណុំពរគ្រាន់ថាបើចង់អភិវឌ្ឍក៏អភិវឌ្ឍទៅតែគ្រាន់ថាធ្វើម៉េចឲ្យវាសមរម្យកន្លងមកគណៈកម្មការមួយបានបង្កើតឡើងមានថ្នាក់រាជធានីថ្នាក់ខណ្ឌហើយនិងថ្នាក់សង្កាត់គណៈកម្មការនេះគឺកំពុងតែធ្វើជំរឿនស្ថិតិសារជាថ្មីចំពោះដីដែលជាប់នៅក្នុងតំបន់អភិវឌ្ឍនេះឡើងវិញថាតើមានប្រមាណម្ចាស់ហើយមានប្រមាណក្បាលដីដែលត្រូវជាប់ក្រុមហ៊ុនក៏បានដាក់ចេញនៅពង្រៀងគោលការណ៍នៃការដោះស្រាយដែរចំពោះផលប៉ះពាល់ហើយការដោះស្រាយនេះក្រុមហ៊ុនមិនទាន់បានដំណើរការចរចានៅឡើយផ្ទាល់ជាមួយនឹងម្ចាស់ដីទេបើយោងតាមឯកសារដែលកម្មវិធីសមត្ថៈទទួលបានផ្ទៃដីប្រវែង100ម៉ែត្រពីអផ្លូវជាតិលេខ 6A ខាងលិចត្រូវបានកាត់ចេញពីតំបន់អភិវឌ្ឍន៍លោកព្រាបមនីចៅសង្កាត់ព្រែកលៀបបានអះអាងថាវត្តអារាមសាលារៀនដែលនៅតំបន់នោះនឹងមិនទទួលរងនឹងការប៉ះពាល់ទេរហូតមកទល់ពេលនេះនៅមិនទាន់មានការចរចាអំពីការផ្តល់សំណងបែបណានៅឡើយរវាងក្រុមហ៊ុនវិនិយោគនិងប្រជាពលរដ្ឋដែលមានលំនៅឋានទទួលរងនឹងការប៉ះពាល់ក្នុងដំណាក់កាលទី1នេះយើងកំពុងតែធ្វើជំរឿនស្ថិតិក្បាលដីហើយជំហានទី2ក្រុមហ៊ុននឹងចាប់ផ្ដើមបោះបង្គោលកំណត់តំបន់អភិវឌ្ឍនេះគឺក្រុមហ៊ុនបានចុះបោះបដាហើយជំហានទី3ក្រុមហ៊ុននឹងចាប់ផ្ដើមធ្វើការជួបជាមួយនឹងម្ចាស់ដីក្នុងនោះមានសាលារាជធានីភ្នំពេញមានសាលាខណ្ឌនិងសាលាសង្កាត់ដើម្បីនឹងជួបឲ្យម្ចាស់ដីនឹងយកឯកសារមកបង្ហាញបន្ទាប់មកក្រុមហ៊ុននឹងមានការចរចាអំពីតម្លៃជាមួយនឹងម្ចាស់ដីនៅក្នុងតំបន់ហ្នឹងបាទហើយដំណោះស្រាយនោះគឺក្រុមហ៊ុនបានគិតជាពង្រៀងនៅឡើយទេមិនតាន់បានចេញជាផ្លូវការនៅឡើយហើយក៏មិនតាន់បានទៅអនុវត្តដែរគឺថាក្រុមហ៊ុនមានសំណងសមរម្យជូនប្រជាពលរដ្ឋម្ចាស់ដីដែលមានដីប៉ះពាល់ក្នុងតំបន់នោះប៉ុន្តែអ្វីយើងមានការដោះស្រាយដោយភាពទន់ភ្លន់ទៀតរវាងក្រុមហ៊ុន OCIC នឹងជាមួយនឹងម្ចាស់ក្បាលដីនិងអាជ្ញាធរដែនដីទាក់ទិនទៅនឹងការអភិវឌ្ឍទីក្រុងរណបជ្រោយចង្វាអង្គការសង្គមស៊ីវិលមួយចំនួនបានសម្ដែងនូវការព្រួយបារម្ភថាការវិនិយោគនេះគឺជាការវិនិយោគដែលផ្ទុយទៅនឹងច្បាប់រដ្ឋថ្មីត្បិតតែប្រជាពលរដ្ឋលោកមានកម្មសិទ្ធិមែនពិតប៉ុន្តែរដ្ឋអាចដកហូតមកបានតាមច្បាប់អសាមិកទៅតាមនីតិវិធីនៃការដកហូតក៏ប៉ុន្តែអាចយកមកប្រើប្រាស់ទៅក្នុងក្របខ័ណ្ឌទៅធ្វើជាទីកន្លែងសាធារណៈរបស់រដ្ឋទេបំរើសេវាកម្មសាធារណៈរបស់រដ្ឋទេប៉ុន្តែការអភិវឌ្ឍនេះខ្ញុំមានការបារម្ភថាអាចក្រែងយកទីតាំងហ្នឹងទៅឲ្យក្រុមហ៊ុនណាមួយសម្រាប់ធ្វើការអភិវឌ្ឍនិងពង្រីកទីក្រុងដើម្បីលក់ជាផ្ទះល្វែងជាស្អីអញ្ចឹងណាអាហ្នឹងคล้ายទៅជាទ្រព្យសម្បត្តិឯកជននេះអញ្ចឹងការដកហូតប្រជាជនពីទ្រព្យសម្បត្តិប្រជាជនបែបហ្នឹងសម្រាប់យកទៅឲ្យក្រុមហ៊ុនឯកជនសម្រាប់ធ្វើការអភិវឌ្ឍហ្នឹងខុសច្បាប់ហ្មងជ្រោយចង្វាហ្នឹងខ្ញុំអត់ដឹងថានិយាយពិតទៅអត់ដឹងថាដីហ្នឹងជាដីសាធារណៈរបស់រដ្ឋឬក៏ជាដីឯកជនទេបើជាដីឯកជនការដកហូតយកមកសម្រាប់ធ្វើជាផលប្រយោជន៍សាធារណៈអាហ្នឹងត្រូវមានការយើងនិយាយថាការព្រមព្រៀងគ្នារដ្ឋត្រូវបង្កើតគណៈកម្មការសាមកមួយដើម្បីចុះទៅធ្វើការប្រកាសអំពីគម្រោងអាសាមិកនោះតើរដ្ឋយកដកហូតដីធ្លីហ្នឹងយកមកធ្វើអីណាយកមកធ្វើអ្វីដើម្បីជាផលប្រយោជន៍របស់រដ្ឋអីខ្លះហើយយើងនឹងធ្វើការពិភាក្សាគ្នាអំពីតម្លៃណាពិភាក្សាគ្នាអំពីតម្លៃនៃការដកហូតនោះតើការដកហូតអាដីហ្នឹងយើងត្រូវបង់ថ្លៃបើជាដីហ្នឹងជាដីឯកជនយើងត្រូវបង់ថ្លៃឲ្យម្ចាស់គេយ៉ាងម៉េចតាមការព្រមព្រៀងជាមួយគាត់បច្ចុប្បន្នហ្នឹងទីផ្សារសេរីយើងថាទីផ្សារតម្លៃទីផ្សារសេរីហ្នឹងរបស់ដីហ្នឹងវាមានតម្លៃប្រមាណក្នុង1ម៉ែត្រការ៉េអញ្ចឹងយើងធ្វើការចរចាគណៈកម្មការសាមកមានតួនាទីមួយចរចាដើម្បីកំណត់តម្លៃហ្នឹងជាមួយប្រជាពលរដ្ឋដែលនៅក្នុងតំបន់ហ្នឹងណា
ក្រោយពីការចរចាហើយអាហ្នឹងតាមច្បាប់ត្រូវបង់ប្រាក់ឲ្យគាត់ជាមុនទៀតនឹងហេតុអីបានយើងត្រូវបង់ប្រាក់ឲ្យគាត់ជាមុនដើម្បីមុននឹងយើងយកដីពីគាត់មកក្រៅពីការប៉ះពាល់ដល់លំនៅឋានជីវភាពរស់នៅរបស់ប្រជាពលរដ្ឋសាធារណជនមួយចំនួនមានការព្រួយបារម្ភថាការអភិវឌ្ឍនៅតំបន់ជ្រោយចង្វារនេះក៏នឹងអាចប៉ះពាល់ដល់បរិស្ថានផងដែរខ្ញុំក៏មិនបានធ្វើការសិក្សាអំពីរឿងនឹងដែរប៉ុន្តែជាធម្មតាយើងអាចមើលឃើញថាបើសិនជាយើងអភិវឌ្ឍដែលយើងយកបឹងកន្លែងបឹងមួយទៅធ្វើជាទីក្រុងរណបមួយវាមានការប៉ះពាល់ទី1គឺដល់ព័ន្ធជីវៈចម្រុះនៅក្នុងបឹងហ្នឹងវាត្រូវតែបាត់តែពីព្រោះវាជំនួសទៅដល់ទីក្រុងបើយើងគិតអំពីផលប៉ះពាល់នៃការបញ្ចេញចោលរបស់ទីក្រុងនៅសំណល់ជាពិសេសសំណល់រាវនឹងឯងអាចប៉ះពាល់ដែរបើសិនជាការអភិវឌ្ឍនោះគេមិនបានរៀបចំបង្កើតនៅប្រព័ន្ធបង្ហូរទឹកដែលមិនស្អាតនឹងគ្មានរៀបចំជាកន្លែងធ្វើប្រព្រឹត្តកម្មអីបានត្រឹមត្រូវទេវានឹងប៉ះពាល់ពីព្រោះទឹកនឹងប្រកាសជាហូរចូលទៅក្នុងទន្លេសាបហ្នឹងហើយកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍មិនអាចសុំការបំភ្លឺពីសាលារដ្ឋាភិបាលភ្នំពេញបានទេទាក់ទងទៅនឹងបញ្ហានេះទោះបីជាយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋក៏ដូចជាគណៈបកនយោបាយចង់បាននៅការដោះស្រាយផ្ដាល់សំណងទៅតាមផ្លូវច្បាប់តាមពិតច្បាប់យើងមានដែរតម្លៃសមស្របគឺតម្លៃទីផ្សារបាទបើតម្លៃទីផ្សារតំបន់ហ្នឹងពេលហ្នឹងតម្លៃ1ម៉ែត្រការ៉េប្រហែលគឺឲ្យគាត់ប៉ុណ្ណឹងទៅហើយបើគាត់យល់ស្របគាត់តថ្លៃគ្នាចុះឡើងនៅក្នុងទៅហើយគាត់ឲ្យធ្វើម៉េចឲ្យអ្នកដែលគ្នាម្ចាស់ដីនៅទីណាបានផលប្រយោជន៍ឲ្យបានបើមិនបានចំណេញឲ្យបានរួចខ្លួនវាហ្នឹងផងអញ្ចឹងទី1គឺសូមឲ្យតម្លាភាពណាទី2សូមឲ្យផលប្រយោជន៍ហ្នឹងបានមកជាតិនិងប្រជាពលរដ្ឋហើយអ្នកដែលត្រូវទទួលផលប្រយោជន៍មុនគេគឺអ្នកដែលនៅទីតាំងហ្នឹងតាមខ្ញុំដឹងហ្នឹងគឺខាងសាលារៀនភ្នំពេញហ្នឹងគឺគាត់មានថវិកាមួយចំនួនមួយកញ្ចប់ដែលថាគាត់នឹងគ្រោងដោះស្រាយផលប៉ះពាល់ព្រោះថាដោះស្រាយផលប៉ះពាល់វាមានស្ថានភាពហើយនយោបាយរបស់រដ្ឋាភិបាលដែលដឹកនាំដោយខាងក្រុងកំពុងតែធ្វើនេះគឺធ្វើយ៉ាងម៉េចគឺដោះស្រាយដល់ប្រជាពលរដ្ឋដែលរស់នៅផ្ទាល់បើសិនជាគេអភិវឌ្ឍមែនគេឲ្យតម្លៃដូចថាទីផ្សារអានឹងខ្ញុំព្រមប្រគល់ឲ្យគេតែបើសិនជាខ្ញុំអាចដោះស្រាយខាងក្រៅបានអាហ្នឹងណាតែបើសិនជាដោះស្រាយខាងក្រៅមិនបានខ្ញុំមិនប្រគល់ឲ្យដែរលោកនាយចរិយាប្រធានកម្មវិធីស៊ើបអង្កេតនៃសមាគមអាត់ហុកបានមើលឃើញថាការអភិវឌ្ឍដ៏ប្រសើរគឺការប្រើប្រាស់នៅវិធីអភិវឌ្ឍដ៏សមស្របទៅនឹងកន្លែងនិងការអភិវឌ្ឍចំពោះតែដីដែលជាកម្មសិទ្ធិរបស់រដ្ឋទី1មិនត្រូវដកហូតដីទ្រព្យសម្បត្តិជាពលរដ្ឋទេយើងអាចធ្វើជាផែនទីគំរូជាផែនទីមេថាតើនៅតំបន់ហ្នឹងបើសិនជាប្រជាជនលោកមានលុយយើងអាចសាងសង់ផ្ទះរបៀបម៉េចជា model របៀបម៉េចអីរបៀបម៉េចណាហើយបើសិនជាយើងវិនិយោគឲ្យក្រុមហ៊ុនឯកជនគួរតែវិនិយោគតែដីណាជាដីឯកជនរបស់រដ្ឋបានហើយយើងលំអមែនពិតយើងទៅធ្វើឲ្យឃើញជាសភនភាពមែនពិតក៏ប៉ុន្តែនៅក្នុងការឈឺចាប់របស់មនុស្សគឺយើងមិនអាចធ្វើបានទេយើងសប្បាយភ្នែកប៉ុន្តែប្រជាជនមួយចំនួនដែលគ្នារងទុក្ខដោយសារតែការយើងចង់តែសប្បាយភ្នែកទេយើងចង់តែមើលឃើញស្អាតមនុស្សមួយចំនួនហ្នឹងលោកចង់មើលឃើញស្អាតប៉ុន្តែលោកមិនចង់យើងមិនបានដឹងថាអ្វីដែលយើងបានមើលឃើញស្អាតនេះគឺនៅលើគំនរទឹកភ្នែករបស់ប្រជាជនមួយចំនួនដែលគ្នាវេទនានោះតាក់ទងទៅនឹងបញ្ហាសំណងលោកទូចសំណាងប្រធានគម្រោងផ្នែកសាងសង់នៃក្រុមហ៊ុនវិនិយោគទុននិកជនកម្ពុជាបានឲ្យដឹងថាគឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលលោកមានបានជ្រាបទេថាតើរាជរដ្ឋាភិបាលបានប្រកាសជ្រោយចង្វារជាតំបន់អភិវឌ្ឍចាប់ពីពេលណាមកដែរចា៎បាទតាមអ្វីដែលបានសម្រេចរបស់រដ្ឋាភិបាលនោះគឺយើងឃើញថាមានកិច្ចព្រមព្រៀងចម្រុះរវាងរាជរដ្ឋាភិបាលនិងក្រុមហ៊ុន Sunway ពីមុនបាទតាំងពីឆ្នាំ1996មកម្លេះបាទហើយក្រោយមកមិនដឹងថាមានបញ្ហាអីស្ងាត់ឈឹងទៅហើយទើបតែនឹងថ្មីនេះយើងទើបតែនឹងឃើញការចុះហត្ថលេខាព្រមព្រៀងទៅលើក្រុមហ៊ុនថ្មីមួយទៀតគឺក្រុមហ៊ុន OCIC ហ្នឹងដែលត្រូវទទួលខ្លួនជាអ្នកអភិវឌ្ឍន៍ហ្នឹងបាទដូច្នេះការរៀបចំតំបន់នេះឲ្យคล้ายទៅជាតំបន់អភិវឌ្ឍគឺមានយូរមកហើយតាំងពីឆ្នាំ1996មកម្លេះក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីយើងសង្កេតឃើញថាមានប្រជាជនកាន់តែច្រើនឡើងបាននាំគ្នាសង់គេហដ្ឋាននៅតំបន់នោះហេតុអ្វីទៅបាទធម្មតាជំរកគឺជារឿងសំខាន់សម្រាប់ប្រជាពលរដ្ឋដូចជាសត្វអីក៏ត្រូវការសម្បុកត្រូវការអីចឹងដែរដូច្នេះហើយ
កំណើននៃប្រជាពលរដ្ឋដែលបានហូរចូលមករាជធានីភ្នំពេញដើម្បីស្វែងរកការងារដើម្បីស្វែងរកមុខរបរនេះវាជាកត្តាជំរុញឲ្យប្រជាពលរដ្ឋនឹងត្រូវតែរកទីតាំងដើម្បីគាត់អាចនឹងប្រកបមុខរបររបស់ពួកគាត់ដូច្នេះហើយយើងយល់ឃើញថាដើម្បីទប់ស្កាត់នៅបញ្ហានេះបើសិនជាដីនឹងជាដីឯកជនរបស់រដ្ឋឬក៏ដីសាធារណៈរបស់រដ្ឋគឺអាជ្ញាធរត្រូវតែមានវិធានការការពារមុនហើយមុននឹងយើងធ្វើការអភិវឌ្ឍនឹងយើងត្រូវតែមានគំរូហៅ master plan ឲ្យច្បាស់លាស់ហើយមានចក្ខុវិស័យវែងអន្លាយដើម្បីសិក្សាអំពីការអភិវឌ្ឍនឹងធ្វើយ៉ាងណាដើម្បីយើងកាត់បន្ថយនៅផលប៉ះពាល់ទាំងឡាយដល់ជនរងគ្រោះចា៎ជាងនេះទៅទៀតនៅខាងដើមនៃការបញ្ចេញមតិរបស់សាធារណជននាងខ្ញុំចាំសម្ដីរបស់លោកស្រីមួយរូបលោកស្រីមានប្រសាសន៍ថាផ្ទះដែលគាត់រស់នៅនោះគឺតាំងតែពីជីតាទួតគាត់ម្លេះបានសេចក្តីថាអាចពីសង្គមចាស់ដែលផ្ទះរបស់គាត់មិនសល់ទុកមកហ្នឹងបើសិនជាការនេះជាការពិតមែនជាផ្ទះដែលនៅពីសង្គមមុនមែនតើការអភិវឌ្ឍគួរតែធ្វើយ៉ាងដូចម្តេចទៅបាទចំពោះបញ្ហានេះបើសិនជាពិតតាមអ្វីដែលប្រជាពលរដ្ឋលោកបានអះអាងថាជាដីដូនតាគេអកដែលបានចែកឬក៏បន្តនៅមរតកនេះមែននោះខ្ញុំយល់ឃើញថារដ្ឋាភិបាលគួរតែមានការពិភាក្សាឲ្យបានល្អិតល្អន់ជាពិសេសគឺថាធ្វើការពិគ្រោះយោបល់ជាមួយពួកគាត់ឲ្យបានល្អឲ្យបានមានតម្លាភាពហើយឲ្យមានការទទួលខុសត្រូវពីព្រោះអ្វីគឺបញ្ហាគឺជាមនុស្សជាអ្នកដែលបង្កើតវាឡើងអញ្ចឹងមនុស្សក៏ជាអ្នកដែលដោះស្រាយបញ្ហានឹងបានដែរអញ្ចឹងអ្វីដែលសំខាន់គឺការជជែកគ្នាការសិក្សាពីបញ្ហាទាំងអស់គ្នាហើយរួមដោះស្រាយបញ្ហាជាមួយគ្នាចាតាមប្រសាសន៍របស់ប្រជាពលរដ្ឋនៅក្នុងបទយកាយើងឃើញថាប្រជាពលរដ្ឋដែលនៅតំបន់ជ្រោយចង្វាហាក់ដូចជាបានដឹងថាតំបន់នេះនឹងត្រូវអភិវឌ្ឍក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីពួកគាត់ហាក់ដូចជាមិនបានទទួលព័ត៌មានយ៉ាងច្បាស់ពិតប្រាកដណាមួយពីក្រុមហ៊ុនឬក៏ពីសាលារាជធានីភ្នំពេញឡើយដូច្នេះហើយបានជាពួកគាត់ចេះតែមានការបារម្ភខ្លាចថ្ងៃណាមួយគាត់ត្រូវបាត់បង់លំនៅឋានបាត់បង់ដីបង្កបង្កើនផលដូច្នេះដើម្បីកុំឲ្យពួកគាត់រស់នៅដោយការបារម្ភនិងការមន្ទិលសង្ស័យហាក់ដូចជាយូរបែបនេះតើរាជរដ្ឋាភិបាលគួរតែធ្វើយ៉ាងម៉េចទៅចា៎បាទជាការពិតខ្ញុំជឿថារដ្ឋាភិបាលក៏ដូចជាស្ថាប័នរដ្ឋាភិបាលក្រោមជាតិគាត់មានបទពិសោធន៍ហើយនៅក្នុងការអភិវឌ្ឍទីក្រុងនេះហើយក៏មានកន្លែងផ្សេងទៀតដែលបានធ្វើការអភិវឌ្ឍដូចជានៅបឹងកក់ឬក៏នៅអីចឹងអ្វីដែលដើម្បីបញ្ជៀសនៅការបារម្ភឬក៏ក្តីបារម្ភរបស់ប្រជាពលរដ្ឋនេះខ្ញុំគិតថាអាជ្ញាធរពាក់ព័ន្ធនឹងក្រុមហ៊ុនគួរតែមានកិច្ចពិភាក្សារវាងប្រជាពលរដ្ឋហើយនឹងស្ថាប័នដែលពាក់ព័ន្ធហ្នឹងដើម្បីរកអំពីវិធីទៅដោះស្រាយជាមួយគ្នាហើយជាពិសេសគឺយើងត្រូវតែផ្ដល់នៅអ្វីដែលជាក្តីសង្ឃឹមឬក៏លើកទឹកចិត្តឲ្យប្រជាពលរដ្ឋហ្នឹងលោកបានចូលរួមចំណែកជាមួយនឹងរដ្ឋាភិបាលដើម្បីអភិវឌ្ឍទៅឲ្យវាមានសុខដុមរមនាទាំងអស់គ្នាចាស់ជាបន្តទៀតសូមអញ្ជើញលោកនឹងទូតទស្សនិកជនតាមដានទស្សនាបទយការបស់យើងចាស់សូមអញ្ជើញតាមរយៈមន្ត្រីជំនាញបានឲ្យដឹងថាគម្រោងអភិវឌ្ឍក្រុងរណបនៅជ្រោយចង្វាមិនមែនជារឿងថ្មីនោះទេព្រោះតំបន់នេះធ្លាប់ត្រូវបានរដ្ឋាភិបាលជួលទៅឲ្យក្រុមហ៊ុន Sunway មកពីប្រទេសម៉ាឡេស៊ីដើម្បីធ្វើការអភិវឌ្ឍម្ដងរួចទៅហើយតែក្រុមហ៊ុននោះបានដកថយទៅវិញលោកដល់បច្ចុប្បន្នរាជរដ្ឋាភិបាលបានផ្ទេរទៅឲ្យក្រុមហ៊ុនវិនិយោគទុនអាណិកជនកម្ពុជាឈ្មោះថា OCIC ដែលមានលោកអង្គញាពងខៀវសាយជាប្រធានការអភិវឌ្ឍទីក្រុងរណបជ្រោយចង្វាត្រូវប្រើប្រាស់ថវិកាប្រមាណ$2,000 លានដោយប្រើប្រាស់រយៈពេលនៃការអភិវឌ្ឍ15ឆ្នាំគឺពីឆ្នាំ2011ដល់ឆ្នាំ2026នេះគឺជាគម្រោងអភិវឌ្ឍទី2របស់ក្រុមហ៊ុនវិនិយោគទុនអាណិកជនកម្ពុជា OCIC បន្ទាប់ពីគម្រោងអភិវឌ្ឍតំបន់កោះពេជ្រតើក្រុមហ៊ុនមានគម្រោងបែបណាទាក់ទងទៅនឹងការអភិវឌ្ឍតំបន់ជ្រោយចង្វានេះតំបន់អភិវឌ្ឍទីក្រុងជ្រោយចង្វានេះគឺវាខុសប្លែកពីកោះពេជ្របន្តិចដោយសារយើងយកក្រុមហ៊ុនយកដីមួយចំនួនធំធ្វើជាសំណង់សាធារណៈជាច្រើនដូចជាកំរងអភិវឌ្ឍជ្រោយចង្វានេះយើងបែងចែកជា4តំបន់ធំមាននៅតំបន់ទី1យើងយកដីប្រមាណជា 20% លើទំហំដីសរុបហ្នឹងយកមកអភិវឌ្ឍធ្វើជាសួនច្បារទី2ហ្នឹងយើងធ្វើជាតំបន់ដែលហៅថាដីបំរុងទុកសម្រាប់វិស័យកីឡាដែលយើងបំរុងទុកដីដល់ទៅប្រមាណជា 15% នៃទំហំដីសរុបហ្នឹងចំពោះទី3ធំហ្នឹងយើងកាត់យកដីប្រមាណជា 15% ដែរដើម្បីធ្វើជាតំបន់សម្រាប់អភិវឌ្ឍសហគមន៍អាស៊ានហើយទី4ធំហ្នឹងបានជា
ប្រហែលដីប្រហែលជា 50% ទេដែលក្រុមហ៊ុនបានធ្វើផលប្រយោជន៍សម្រាប់ក្រុមហ៊ុនហ្នឹងដែលមានលំនាំដូចជាកោះពេជ្រយើងធ្វើជាលំនៅឋានទៀបលំនៅឋានខ្ពស់មានអគារពាណិជ្ជកម្មមានផ្សារមកស្រោបផ្សេងៗហ្នឹងបាទយើងតាមប្រសាសន៍របស់លោកទូចសំណាងប្រធានគម្រោងសាងសង់នៃក្រុមហ៊ុនវិនិយោគទុននិកជនកម្ពុជាឲ្យដឹងថាការបង្កើតទីក្រុងរណបនេះផ្ដល់នូវគុណប្រយោជន៍យ៉ាងច្រើនសម្រាប់ប្រទេសជាតិក៏ដូចជាសេដ្ឋកិច្ចជាតិដោយជួយកាត់បន្ថយកំណើនប្រជាជនដែលហូរចូលមកក្នុងទីក្រុងជារៀងរាល់ឆ្នាំជួយផ្ដល់នូវការងារសម្រាប់ប្រជាពលរដ្ឋខ្មែរនិងផ្ដល់សោភ័ណភាពសម្រាប់រាជធានីភ្នំពេញក៏មានផលប្រយោជន៍មួយទៀតដែរសម្រាប់ថាការណាយើងធ្វើទីក្រុងនេះពួកឥឡូវក្រុមហ៊ុនផ្ដោតទៅលើការតាក់ទាញភ្ញៀវទេសចរក៏ដូចជាក្នុងស្រុកក្រៅស្រុកនេះដើម្បីធ្វើម៉េចឲ្យគាត់អាចមកទស្សនាប្រទេសកម្ពុជាកាន់តែច្រើនផងដែរបាទហើយមួយចំណុចទៀតនេះគឺក៏អាចជួយជំរុញសេដ្ឋកិច្ចបង្កើនសេដ្ឋកិច្ចកម្ពុជាយើងទាំងមូលផងដែរគិតឃើញថាវាមានសារៈសំខាន់ណាស់ចំពោះប្រទេសជាតិរបស់យើងដែលនាំមកនៅការអភិវឌ្ឍថ្មីសម្រាប់ប្រទេសជាតិរបស់យើងផងសម្រាប់ជីវភាពរបស់ប្រជាពលរដ្ឋយើងផងព្រោះថាការអភិវឌ្ឍនេះទី1វានាំមកនៅការងារសម្រាប់ប្រជាពលរដ្ឋទី2គឺការប្រែមុខមាត់ថ្មីរបស់រាជធានីភ្នំពេញហើយទី3ការអភិវឌ្ឍនៅក្នុងរាជធានីភ្នំពេញនេះគឺថាវាទៅតាមការវិវត្តរីកចម្រើនរបស់សកលលោកយើងតើមហាជនមានទស្សនៈយ៉ាងដូចម្តេចដែរចំពោះគម្រោងអភិវឌ្ឍក្រុងរណបនៅតំបន់ជ្រោយចង្វារនេះធ្វើទៅវាប៉ះពាល់ដល់ប្រជាជនហ្នឹងហើយអាគ្នាមានផ្ទះលុយទីទួយធ្វើផ្ទះនៅដល់អាចឲ្យគ្នាចេញទៅឲ្យលុយទីទួយឲ្យគ្នាធ្វើផ្ទះមិនបាននៅទៀតចឹងណាគុណសម្បត្តិវាច្រើនជាងគឺថាអាចតាក់ទាញអ្នកវិនិយោគទុនមកវិនិយោគធ្វើអាគារធំហើយគឺថាគឺអាចធ្វើជាទីក្រុងគំរូមួយសម្រាប់ទីក្រុងដទៃទៀតសម្រាប់ការអភិវឌ្ឍទីក្រុងរណបកាន់តែច្រើននៅជុំវិញក្រុងភ្នំពេញយើងណាវាជាការល្អក៏ប៉ុន្តែបើមានផលប៉ះពាល់ដល់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋយើងត្រូវដោះស្រាយទៅតាមដំណើរហ្នឹងឲ្យប្រជាពលរដ្ឋទៅគួរបញ្ជាក់ផងដែរថាសាលារាជធានីភ្នំពេញបានចេញសេចក្តីប្រកាសហាម5មិនឲ្យប្រជាជននៅក្នុងតំបន់អភិវឌ្ឍជ្រោយចង្វារធ្វើការជីកចាក់បំពេញដីសាងសង់បន្ថែមលក់ទិញផ្ទេរសិទ្ធិដីធ្លីទាំងអស់នៅក្នុងតំបន់អភិវឌ្ឍខាងលើតាំងពីថ្ងៃទី24ខែមិនិនាឆ្នាំ2011មកម្លេះប៉ុន្តែព័ត៌មានទាក់ទងទៅនឹងសំណងឬការរើលំនៅឋានរបស់ប្រជាជននៅតែជាចម្ងល់នៅឡើយធម្មតាឲ្យតែមានការអភិវឌ្ឍតែងតែមានការផលប៉ះពាល់ដែរប៉ុន្តែគាត់ថាតើការប៉ះពាល់និងការអភិវឌ្ឍហ្នឹងវាមានកម្រិតប៉ុណ្ណាខ្ញុំគិតថារដ្ឋាភិបាលគាត់បានមានគម្រោងនេះគិតថាផលប្រយោជន៍ច្រើនជាងផលប៉ះពាល់ពីព្រោះអីថាទី1យើងពិតជាទទួលស្គាល់ថាប្រជាជនដែលគាត់បានរស់នៅយូរអង្វែងតាំងពីភូមិចែកនេះក៏យើងរដ្ឋាភិបាលគាត់នឹងមានផែនការដោះស្រាយនៅសមស្របការសាងសង់ទីក្រុងរណបនេះនឹងធ្វើឡើងម្ដងមួយដំណាក់កាលបច្ចុប្បន្នក្រុមហ៊ុនកំពុងតែរៀបចំគ្រឿងចក្រសម្រាប់សាងសង់ទីក្រុងរណបមួយនេះសង្គមស៊ីវិលមួយចំនួនសង្កេតឃើញថាជារឿយៗការអភិវឌ្ឍនៅប្រទេសកម្ពុជាតែងតែមានការប៉ះទង្គិចជាមួយនឹងប្រជាជនដែលមានលំនៅឋាននៅតំបន់នោះទីក្រុងរណបជ្រោយចង្វារនេះនៅរាជធានីភ្នំពេញគឺជាគម្រោងអភិវឌ្ឍបន្ទាប់ពីទីក្រុងរណប Kemco City ភ្នំពេញ Grand International City និងទីក្រុងកោះពេជ្រលោកយើងទាំងអស់គ្នាទទួលស្គាល់ថាការអភិវឌ្ឍតែងតែនាំមកនៅផលចំណេញដល់ប្រទេសជាតិដូចនៅក្នុងបទយកាប្រជាពលរដ្ឋភាគច្រើនក៏បាននាំគ្នាគាំទ្រចំពោះការអភិវឌ្ឍនេះដែរក៏ប៉ុន្តែទន្ទឹមនឹងនេះចំពោះផលប៉ះពាល់ដែលកើតមានចំពោះប្រជាជនដែលរស់នៅក្នុងតំបន់នោះដោយដែលលោកបានលើកឡើងនៅតំបន់បឹងកក់អញ្ចឹងនៅពេលដែលប្រជាពលរដ្ឋក្រីក្រចាក់ចេញទៅគាត់ត្រូវជាពាក់បំណុលគេថែមទៀតហើយមិនមានទីជម្រកចាដូច្នេះបើយើងមានបទពិសោធន៍នេះហើយតើយើងគួរតែយកបទពិសោធន៍នេះមកសិក្សាឲ្យបានល្អិតល្អន់ដែរឬទេលោកបាទជាការពិតបើសិនជារដ្ឋាភិបាលមិនចង់ធ្វើការងារដដែលដោះស្រាយទៅដដែលពីព្រោះបើសិនជាគាត់យកនៅសំណងបន្តិចបន្តួចហើយបង្ខំឲ្យគាត់ចាក់ចេញអញ្ចឹងគាត់នឹងទៅរកទិញកន្លែងណាដែលថោកដែលធូរថ្លៃទៅតាមទឹកលុយដែលគាត់មានហ្នឹងអញ្ចឹងកន្លែងហ្នឹងនឹងត្រូវដេញទៀតដោយអ្នកបង្កក់អញ្ចឹងគាត់ធ្លាប់យក$8,500ហើយគាត់ទៅទិញនៅភ្នំពេញថ្មីទៅនៅទៅបានមួយខែពីរខែស្រាប់តែអាជ្ញាធរដែនដីបានផ្ដល់ដំណឹងឲ្យគាត់ថាគាត់ត្រូវចាក់ចេញពីកន្លែងហ្នឹងព្រោះកន្លែងហ្នឹងគឺជាកន្លែងដែលត្រូវអភិវឌ្ឍទៀតដូច្នេះអញ្ចឹងគឺថាគាត់ត្រូវជួបប្រទះមួយជីវិតគាត់នឹងជួបតែរឿងការបដិញ្ញចេញនឹងរហូតអញ្ចឹងយើងគួរតែយកបទពិសោធន៍
មិនយកប្រទេសណាយើងអាចមើលពីបឹងកក់នៅចិត្តយើងនេះដែលថ្មីចុងក្រោយការសម្រេចចិត្តរបស់ប្រមុខរាជរដ្ឋាភិបាលបានចេញនៅអនុក្រឹត្យលេខ183ដើម្បីកាត់ដីចំនួន12.44 ហិកតាដើម្បីឲ្យប្រជាពលរដ្ឋលោកបានធ្វើការអភិវឌ្ឍនៅនឹងកន្លែងហើយចិត្តនឹងទីក្រុងនៅបឹងកក់នេះអញ្ចឹងឃើញថាគួរតែប្រមាលមើលឬក៏គួរតែគិតគូរពិចារណារឿងហ្នឹងហើយធ្វើការសិក្សាឲ្យបានស៊ីជម្រៅជាមួយនឹងប្រជាពលរដ្ឋដែលប៉ះពាល់នៅជ្រោយចង្វានេះគិតថាប្រហែលជាអាចជាគំរូមួយហើយបើសិនជាយើងបញ្ឈប់ចម្លៀសពួកគាត់ចេញហើយយើងគិតអំពីដូចនៅបង្កប់អភិវឌ្ឍនៅនឹងកន្លែងនេះប្រហែលជាយើងធ្វើឲ្យការអភិវឌ្ឍនឹងឲ្យគាត់អាចនឹងមានការចូលរួមកាន់តែច្រើននៅក្នុងការអភិវឌ្ឍជាមួយរដ្ឋាភិបាលហើយគាត់ទទួលនៅបានផលចំណេញទាំងអស់គ្នាអញ្ចឹងធ្វើឲ្យគេឈ្មោះឬក៏មុខមាត់ប្រទេសរបស់យើងនឹងគឺថាមានលក្ខណៈប្រសើរដែលបច្ចុប្បន្ននេះទាំងអន្តរជាតិគេកំពុងតែមើលមកស្រុកយើងគេថាយើងអត់គោរពសិទ្ធិមនុស្សសិទ្ធិលំនៅឋានបដិញ្ញប្រជាពលរដ្ឋហើយជាពិសេសដូចនៅបង្កក់កន្លងមកដែលមានការបូមខ្សាច់ពន្លិចអីនេះគឺថាវាជារូបភាពមួយដែលមិនល្អទេហើយមិនល្អទាំងរដ្ឋាភិបាលមិនល្អទាំងក្រុមហ៊ុនដូច្នេះយើងធ្វើយ៉ាងណាដើម្បីឲ្យការអភិវឌ្ឍឬក៏ការវិនិយោគរបស់យើងនឹងមាននិរន្តរភាពយើងគួរតែមានវិធីសាស្ត្រថ្មីតាមការបោះជំហានទៅមុខនៃសកលលោកហ្នឹងវាធ្វើឲ្យកិត្តិយសឬក៏មុខមាត់ប្រទេសជាតិរបស់យើងហើយត្រូវឆ្នាំក្រោយនេះមុខរដ្ឋាភិបាលនឹងក្លាយទៅជាប្រធានអាស៊ាននេះទៀតអញ្ចឹងយើងមិនមែនជាប្រទេសឯកោទេគឺយើងជាប្រទេសដែលមួយដែលអាចផ្សារខ្លួនភ្ជាប់ទៅនឹងប្រទេសនានានៅក្នុងតំបន់អាស៊ីឬក៏នៅសកលលោកហើយការវិនិយោគតែងតែមានការតាក់ទងគ្នាដូច្នេះយើងត្រូវតែរក្សានៅកេរ្តិ៍ឈ្មោះឬក៏កិត្តិយសនៃប្រទេសរបស់យើងឬក៏ការអភិវឌ្ឍរបស់យើងប្រកបដោយសុចរិតប្រកបដោយសេចក្តីថ្លៃថ្នូរហើយមានការចូលរួមពីប្រជាពលរដ្ឋនេះខ្ញុំគិតថាវាជានិរន្តរភាពនៃការអភិវឌ្ឍមួយចាលោកនៅក្នុងដំណាក់កាលនៃការដោះស្រាយផលប៉ះពាល់តើរដ្ឋហើយនឹងក្រុមហ៊ុនគួរតែប្រកាសផ្សព្វផ្សាយជាសាធារណៈជូនដល់ប្រជាពលរដ្ឋឲ្យបានជ្រាបដែរទេបាទដើម្បីយើងកាត់បន្ថយផលប៉ះពាល់ហើយដើម្បីឲ្យប្រជាពលរដ្ឋលោកអាចចូលរួមជាមួយនឹងរដ្ឋជាមួយនឹងក្រុមហ៊ុនអភិវឌ្ឍនេះគឺថាការផ្សព្វផ្សាយព័ត៌មាននេះគឺរឿងសំខាន់ណាស់បាទគឺថាត្រូវតែឲ្យប្រជាពលរដ្ឋលោកបានដឹងហើយលោកអាចត្រៀមខ្លួនជាស្រេចនៅក្នុងការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលទាំងគំនិតទាំងទ្រព្យសម្បត្តិរបស់គាត់ពីព្រោះយើងឃើញតាមបទយោការគឺថាគាត់ស្ម័គ្រចិត្តនឹងចូលរួមក្នុងការអភិវឌ្ឍជាមួយរាជរដ្ឋាភិបាលក៏ប៉ុន្តែត្រូវតែមានការគោរពសិទ្ធិឬក៏ការផ្ដល់នៅអ្វីដែលជាការលើកទឹកចិត្តឲ្យគាត់បានចូលរួមនៅក្នុងការអភិវឌ្ឍនឹងផងបាទចាបើតាមយោបល់របស់លោកថាតើគួរតែប្រកាសជូនប្រជាពលរដ្ឋឲ្យបានជ្រាបមុនពេលប៉ុន្មានដែរដើម្បីឲ្យប្រជាពលរដ្ឋយើងនឹងអាចត្រៀមខ្លួនទាន់ពេលរយៈពេលអាចពីចាប់ពី6ខែឬក៏ចាប់ពីកាន់តែយូរកាន់តែល្អពីព្រោះធម្មតាដោយសារតែវិបត្តិហិរញ្ញវត្ថុពិភពលោកផងហើយប្រជាពលរដ្ឋយើងនៅស្រុកខ្មែរដែលមានកំណើននៃភាពក្រីក្រនឹងក៏គួរសមដែរអញ្ចឹងគាត់ត្រូវការពេលវេលាយូរដើម្បីគាត់នឹងអាចរកថវិកាបន្ថែមឬក៏អាចរកប្រាក់ចំណូលដើម្បីគាត់អាចនឹងត្រៀមខ្លួនជាស្រេចនៅក្នុងការចូលរួមជាមួយនឹងរដ្ឋាភិបាលគួរតែផ្ដល់ពេលវេលាឲ្យគាត់បានយូរបន្តិចទៅវាអាចជាលទ្ធផលល្អសម្រាប់ពួកគាត់ផងដែរចាសូមថ្លែងអំណរគុណចំពោះប្រសាសន៍បកស្រាយរបស់លោកចាលោកស្រីអ្នកនាងកញ្ញាទូទាំងទស្សនិកជនជាទីគោរពកិច្ចពិភាក្សារវាងនាងខ្ញុំនិងលោកសៀភិរមដែលជានាយកលេខាធិការដ្ឋាននៃក្រុមការងារពិសេសសិទ្ធិលំនៅឋាននៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះជាបន្តទៀតនេះសូមអញ្ជើញលោកអ្នកជួបជាមួយនឹងលោកអ៊ុយប៊ុនមីវិញម្ដងសូមជឿលោកស្រីពេញមិត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះនៅសន្តាគារ Imperial មានបើកនៅកិច្ចពិគ្រោះយោបល់ស្ដីពីប្រព័ន្ធផ្សព្វផ្សាយសហគមន៍និងវិទ្យុភាសាជនជាតិដើមនៅកម្ពុជាដូច្នេះនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជំវិញបញ្ហានេះកិច្ចពិគ្រោះយោបល់ថ្ងៃនេះគឺជាការល្អណាស់ដោយសារថាឆ្លើយតបនឹងបំណងរបស់រាជរដ្ឋាភិបាលដែលសំខាន់ជំរុញគម្លាតបន្ថយគម្លាតរវាងទីក្រុងជនបទរវាងជនជាតិច្រើននិងជនជាតិបន្តិចទៅទៅដែរគឺការបន្ថយគេថាបន្ថយភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាការបង្កើតវិទ្យុសហគមន៍នេះគឺបើយើងប្រើប្រាស់បានល្អវានឹងជំរុញដល់បង្កើនចំណេះដឹងនៅតាមជនបទនៅតាមសហគមន៍ជនជាតិភាគតិចហើយជាការមួយជួយដល់រដ្ឋាភិបាលក្នុងការលើកតម្កើងជីវភាពរស់នៅរបស់គាត់
គោលបំណងចម្បងនៃកិច្ចពិភាក្សានេះគឺដើម្បីប្រមូលផ្ដុំនូវបទពិសោធន៍ល្អៗដែលកម្ពុជាមាននៅក្នុងការបង្កើតប្រព័ន្ធផ្សព្វផ្សាយសហគមន៍ហើយខ្ញុំគិតថាអ្វីដែលសំខាន់នោះគឺការចែករំលែកបទពិសោធន៍រវាងប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលបានអនុវត្តគំនិតផ្ដួចផ្ដើមនាពេលកន្លងមកដូច្នេះកិច្ចពិភាក្សាគឺផ្ដោតទៅលើការចែករំលែកបទពិសោធន៍និងការរៀនសូត្រពីគ្នាទៅវិញទៅមកពីព្រោះនេះជាបញ្ហាសំខាន់ផុតដោយសារថាកម្រិតទាមទារផ្នែកយើងហៅថាមុខងារសាធារណៈគឺខ្ពស់ប៉ុន្តែដើម្បីទាញជនជាតិភាគតិចឬក៏អ្នកដែលចេះភាសាជនជាតិភាគតិចឲ្យធ្វើការនៅក្នុងវិទ្យុសហគមន៍នេះគឺជាការលំបាកដោយសារថាកម្រិតប្រាក់ខែតិចតួចហើយបើគាត់ចំណេះបើគាត់គ្រាន់បើដែរគាត់ទៅធ្វើការនៅកន្លែងផ្សេងវាបានច្រើនជាងនឹងជាទី1ទី2កង្វះមន្ត្រីគ្រប់គ្រងនិងមន្ត្រីបច្ចេកទេសក៏ដូចគ្នានេះដែរគឺបើសិនជាយើងมันមានបញ្ហាมันមានមន្ត្រីគ្រប់គ្រងมันមានមន្ត្រីបច្ចេកទេសពេលយើងផ្ដល់វិទ្យុដែលឥឡូវសុទ្ធតែគ្រឿងទំនើបគឺហាក់ដូចជាយើងចោះគូតកជើរបស់យើងអញ្ចឹងគឺពេលហ្នឹងគឺវិទ្យុនឹងខូចរហូតហើយយើងត្រូវចំណាយលុយច្រើនដើម្បីជួសជុលខ្ញុំគិតថាប្រព័ន្ធផ្សព្វផ្សាយសហគមន៍ដូចដែលយើងបានឃើញនៅថ្ងៃនេះគឺជាយន្តការដ៏សំខាន់មួយសម្រាប់ប្រជាជនមិនថាតែជនជាតិដើមភាគតិចឬប្រជាជនដទៃទៀតនោះទេប្រព័ន្ធផ្សព្វផ្សាយសហគមន៍នេះគឺមានយន្តការមួយសម្រាប់ឲ្យពួកគាត់មានការទំនាក់ទំនងជាមួយរដ្ឋាភិបាលវាអាចផ្ដល់ព័ត៌មានដែលមានសារៈសំខាន់ដល់សហគមន៍និងអាចជួយពំនាំនៅសម្លេងរបស់សហគមន៍ទៅដល់អ្នកដែលមានតួនាទីក្នុងការធ្វើសេចក្តីសម្រេចចិត្តនិងតំណាងនានានៅតាមមូលដ្ឋានក៏ដូចជាមន្ត្រីរដ្ឋាភិបាលផងដែរហើយនិយាយរួមគឺនេះជំហានដំបូងធម្មតាវិទ្យុសហគមន៍គឺជាវិទ្យុមួយគឺគាត់អាចរស់នៅក្នុងគាត់បានប៉ុន្តែក្នុងជំហានដំបូងនេះយើងអាចថាក្នុងអាណត្តិចតុកោណទី2នេះដែលសម្ដេចតេជោលោកបានលើកឡើងយើងគិតថាហើយនឹងប្រហែលជាដល់ដំណាក់កាលទី3អាណត្តិក្រោយទៀតគឺការបន្តជួយរបស់រដ្ឋសិនដើម្បីធ្វើយ៉ាងណាឲ្យវិទ្យុសហគមន៍នេះដំណើរការបានទទួលបានការគ្រប់គ្រងអំពីសហគមន៍និងដើម្បីបង្កើនចំណេះដល់សហគមន៍នោះដែលបន្ទាប់មកសហគមន៍នោះនៅពេលដែលកម្រិតជីវភាពរបស់គាត់ខ្ពស់គាត់អាចបង្វែរប្រាក់មួយចំនួនឬការឧបត្ថម្ភមួយចំនួនដល់សហគមន៍វិញ ខ្ញុំធ្វើការពាក់ព័ន្ធនឹងការងារថ្នាក់តំបន់ប៉ុន្តែអ្វីដែលខ្ញុំបានឮអំពីប្រទេសកម្ពុជានៅថ្ងៃនេះគឺអ្វីដែលជាតម្រូវការចាំបាច់នោះគឺការកសាងសមត្ថភាពនិងការផ្ដល់ឱកាសដល់ប្រជាជនឲ្យចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលដើម្បីឲ្យពួកគាត់អាចរៀនសូត្របន្ថែមទៀតនិងការបង្កើតយុទ្ធសាស្ត្រនានាសម្រាប់ប្រព័ន្ធផ្សព្វផ្សាយពីអ្នកដែលមានបទពិសោធន៍នៅក្នុងខេត្តរតនគិរីពីខេត្តផ្សេងៗពីសហគមន៍ផ្សេងទៀតនិងការរៀនសូត្រតាមរយៈការអនុវត្តមានការគ្រប់គ្រងពីរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍផ្សេងៗទៀតកម្មវិធីស្មាតធម៌ប្រចាំសប្តាហ៍របស់យើងខ្ញុំដល់ពេលនេះសូមចប់តែប៉ុណ្ណេះយើងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកសូមអរគុណសូមជម្រាបលាកម្មវិធីស្មាតធម៌ប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 1 រសៀលលើកទី2រៀងរាល់ម៉ោង 1 ទីភ្លឺថ្ងៃពុធលើកទី3រៀងរាល់ថ្ងៃសុក្រវេលាម៉ោង 3 រសៀលលោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមបញ្ចេញមតិយោបល់តាមរយៈ SMS, Email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីស្មាតធម៌ប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv